ឥឡូវលោកស្រីប្រិយមិត្តទូទស្សនិកជនជាទីគោរពនឹងជាទីមេត្រីដោយនៅក្នុងវគ្គនេះយកខ្ញុំតែពីនេះនឹងធ្វើការជួបជុំនៅព័ត៌មានអន្តរជាតិសម្រាប់ព័ត៌មានអន្តរជាតិទី1នៅក្នុងថ្ងៃនេះគឺបុរសវ័យ70ឆ្នាំប្លាយគឺបានបាញ់សម្លាប់សាជីវពលីសរួចសម្លាប់ខ្លួនឯងនៅប្រទេសកូរ៉េខាងត្បូងបុរសវ័យចំណាស់ខ្ទង់70ឆ្នាំបានបាញ់សម្លាប់បងប្រុសបង្កើតខ្លួនឯងរួមជាមួយនឹងភរិយា រួចបន្ទាប់មកក៏សម្លាប់ប៉ូលីសដែលមកចូលធ្វើអន្តរាគមន៍នោះទៀតនៅក្នុងសង្កាត់វ៉ាស៊ឿងខាងភៀកខាងត្បូងទីក្រុងសេអ៊ូលកាលពីព្រឹកបានមកប្រាំបួននិងសាមសិបនាទីថ្ងៃសុក្រទី25ខែកុម្ភៈឆ្នាំ2015នេះតែម្ដងទីភ្នាក់ងារព័ត៌មានជប៉ុនខ្យូដូដកស្រង់សម្ដីពីមន្ត្រីប៉ូលីសកូរ៉េខាងត្បូងនៅនឹងកន្លែងកើតហេតុទៀតថាបន្ទាប់ពីបានបាញ់សម្លាប់ សាច់ញាតិខ្លួនឯងនិងប៉ូលីសម្នាក់ហើយនោះបុរសខាងលើនេះក៏បានធ្វើអត្តឃាតដោយបាញ់កំភ្លើងសម្លាប់ខ្លួនឯងទៀតគូបញ្ជាក់ថាក្រុមគ្រួសារដែលមានសត្វតែមនុស្សវ័យចំណាស់នេះគឺទំនងជាការឡើងដោយសារតែជម្លោះធ្ងន់ធ្ងរនៅក្នុងក្រុមគ្រួសារហើយបងថ្លៃស្រីរបស់ជនរងគ្រោះទាំងប្តីប្រពន្ធខាងលើដែលមានវ័យជាង 80 ឆ្នាំនោះបានលោតចុះពីលើអគារស្នាក់នៅជាន់ទី2របស់ខ្លួនទើបអាចរួចជីវិតបានប៉ុន្តែគាត់បានទទួលរងរបួសជាទម្ងន់ផងដែរ ចំពោះការបាញ់ប្រហារសម្លាប់គ្នាយ៉ាងត្រីផ្សៃនេះត្រូវបានប៉ូលីសអះអាងថាកម្រកើតមានខ្លាំងណាស់ប៉ុន្តែហេតុការណ៍នៅថ្ងៃសុក្រនេះវាបានកើតមានឡើងបន្ទាប់ពីការបាញ់ប្រហារតាំងពីថ្ងៃមុនដែរដែលជនបង្កបានសម្លាប់មនុស្សពីរនាក់រួចក៏ធ្វើអត្តឃាតដោយបាញ់សម្លាប់ខ្លួនឯងថែមទៀតផង ចាប់ព័ត៌មានអន្តរជាតិចុងក្រោយនេះគឺគ្រូរំជួយដីវាលុកប៉ាគីស្ថានធ្វើឲ្យមនុស្ស15 នាក់រងរបួស យ៉ាងហោចណាស់មនុស្ស15នាក់បានទទួលរងរបួសនៅផ្ទះជាង20ខ្នងដួលរលំនៅពេលដែលគ្រោះធម្មជាតិរំជួយដីកម្រិត5.8នៃរង្វាន់រីកតើបានវាយប្រហារនៅផ្នែកមួយចំនួននៃខេត្តភៀកកញ្ជើងអេសាននិងពីយុវប្របបប្រទេសប៉ាគីស្ថានកាលពីព្រឹកថ្ងៃសុក្រទី25ខែកុម្ភៈឆ្នាំ2015ទីភ្នាក់ងារព័ត៌មានចិនហួរចេញផ្សាយបន្តទៀតថាស្រុកប៉ាតាក្រាមនៃខេត្ត គីបផាកទុនខ្វាបានទទួលរងគ្រោះខ្លាំងជាងគេបណ្ដាលឲ្យមនុស្ស15នាក់គឺរងរបួសនៅក្នុងនោះរួមមានទាំងក្មេងៗតូចៗផងដែរភ្នាក់ងារនៃអ្នករងរបួសគឺដោយសារតែពួកគេស្នាក់នៅក្នុងផ្ទះបាក់បែកពេលគ្រោះរំជួយដីបានកើតឡើងតែរយៈពេល3ទៅ5វិនាទីតែប៉ុណ្ណោះតាមភ្នាក់ងារភូមិសាស្ត្រក្នុងតំបន់បានកំណត់ថាគ្រោះរំជួយដីខាងលើនេះគឺមានចំណុចកណ្ដាលស្ថិតនៅតំបន់ បាហ្វាស្ថិតនៅចម្ងាយ92គីឡូម៉ែត្រពីរដ្ឋធានីអ៊ីស្លាមាបាតហើយជម្រៅរបស់វាគឺ 32 គីឡូម៉ែត្រសូមបញ្ជាក់ថាតំបន់ខាងលើនេះគឺគៀកទៅនឹងតំបន់ផ្សេងទៀតដែលធ្លាប់រងនៅគ្រោះរំជួយដីកម្រិត 7.6 រិកតើ កាលពីឆ្នាំ 2005 ហើយបានសម្លាប់ប្រជាជនប៉ាគីស្ថានរហូតដល់ទៅ 75,000 នាក់ឯណោះ ចាប់ព្រឹកមកទទួលស្ដីកិច្ចជនជាទីគោរពនិងជាទីមេត្រីយើងនៅមានព័ត៌មានកីឡាដើម្បីជម្រាបជូនដល់លោកអ្នកប៉ុន្តែខណៈពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិន